Radio Free Asia.គឺជាព្រះមហាព្រះស័ក្តិមួយអង្គដែលស្ថិតនៅក្នុងដួងចិត្តរបស់ប្រជាពលរដ្ឋខ្មែរយើងរហូតមកដល់បច្ចុប្បន្នទោះបីជាគាត់សកត់ក៏ដោយក៏ឈ្មោះនិងកិត្តិនាមរបស់គាត់នៅតែស្ថិតនៅក្នុងអារម្មណ៍និងទទួលបានការគោរពស្រឡាញ់ពីប្រជាពលរដ្ឋខ្មែរយើងដោយសារតែគាត់បានទាមទារនៅឯករាជ្យពីបារាំងនៅឆ្នាំនៅថ្ងៃទី9ឆ្នាំ1900នៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ1953ដែលប្រជាពលរដ្ឋយើងតែងតែចងចាំនឹងស្នាដៃជាច្រើនទៀតដែលគាត់បានទាមទារទឹកដីពីប្រទេសជិតខាងហើយបើប្រៀបធៀបជាមួយនឹងមេដឹកនាំសពថ្ងៃនេះតើគាត់បានធ្វើអ្វីខ្លះសម្រាប់ប្រជាពលរដ្ឋយើងចំពោះខ្ញុំអតីតព្រះមហាក្សត្រសម្ដេចព្រះបាទនរោត្តមសីហនុគាត់បានកសាងស្នាដៃនឹងពលីកម្មជាច្រើនជួនជាតិមាតុភូមិកម្ពុជាដូចជាការទៀមទាប្រាសាទព្រះវិហារពីប្រទេសថៃមកវិញនៅខែមិថុនាឆ្នាំ1963ដូចជាការទៀមទាឯករាជ្យពីប្រទេសបារាំងនៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ1953និងការបង្កើតឲ្យមានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23តុលា1991និងការដែលសម្ដេចព្រះនរោត្តមសីហនុគាត់បាននាំឲ្យមានការបង្រួបបង្រួមរវាងគណៈបកឈ្នះឆ្នោតនៅក្នុងរាជរដ្ឋាភិបាលដូចជាគណៈបកហ្វុនស៊ីពេជ្រនិងគណៈបកប្រជាជនកម្ពុជាដែលនាំឲ្យប្រទេសកម្ពុជាមានការអភិវឌ្ឍមានសន្តិភាពមកដល់សព្វថ្ងៃដូចមួយដែលសំខាន់ទៀតគឺនៅក្នុងឆាកនយោបាយគឺព្រះអង្គគឺជាព្រះមហាក្សត្រម្នាក់ដែលបានបង្រួបបង្រួមជាតិទាំង4ភាគីតាមសន្ធិសញ្ញាទីក្រុងប៉ារីសហើយមិនតែប៉ុណ្ណោះព្រះអង្គគឺជាព្រះមហាក្សត្រម្នាក់ដែលស្ថិតនៅកណ្ដាលមិនប្រកាន់នានាការមិនថាបកណាឬក៏បកណាឡើយនៅពេលដែលប្រទេសជួបបញ្ហានយោបាយចុះកាំងនយោបាយសម្រាប់ខ្ញុំខ្ញុំយល់ថាសម្ដេចនរោត្តមសីហនុគឺជាគាត់ជីវរៈស្ថិតដែលល្អហើយដោយសារតែគាត់កាលពីសម័យខ្មែរក្រហមគឺគាត់ជាប្រទេសដែលថាគាត់ប្រកាន់នៅប្រទេសអាជាក្រិតមិនកោតក្រោមអាណានិគមរបស់ប្រទេសណាមួយហើយគាត់ក៏ជាស្ដេចដែរមួយអង្គមិនប្រកាន់នៅវណ្ណៈពុជសាសន៍របស់ប្រជាពលរដ្ឋហើយគាត់តែងចូលរួមនៅសកម្មភាពជាមួយប្រជាពលរដ្ឋដូចជាការកសាងនៅប្រទេសមួយចំនួនហើយគាត់ក៏ជាស្ដេចមួយអង្គដែលគាត់តែងតែស្វែងរកនៅដៃគូជំនួយដើម្បីមកវិនិយោគទុននៅក្នុងប្រទេសកម្ពុជាផងដែរហើយគាត់ក៏ជាស្ដេចម្ដងដែលគាត់តែងតែលើកតម្កើងនៅប្រទេសកម្ពុជាឲ្យមានទំនាក់ទំនងល្អជាមួយនឹងបណ្ដាប្រទេសផ្សេងផ្សេងផងដែរខ្ញុំយល់ថាបកុលណានរោត្តមសីហនុជាក្សត្រម្ដងដែលជាក្សត្រល្អក្សត្រគំរូទៅដល់មេដឹកនាំព្រោះព្រះអង្គបានធ្វើកិច្ចការជាច្រើនដើម្បីអភិវឌ្ឍប្រទេសព្រះអង្គតាំងពីព្យាយាមរកស្វែងរកឯករាជ្យជាតិមកដល់ប្រទេសកម្ពុជាហើយនៅក្នុងសម័យសង្គមរាស្ត្រនិយមក៏គាត់បានធ្វើឲ្យប្រទេសជាតិយើងរីកចម្រើនហើយបានល្បីសុខស្តាសុខសាយទៅដល់ទូទាំងពិភពលោកមិនថាជាសិល្បៈមិនថាជាការសាងសង់ហើយមិនតែប៉ុណ្ណោះគាត់ទ្រង់ព្យាយាមធ្វើឲ្យប្រទេសកម្ពុជាយើងនឹងរួមគ្នាតែមួយសហការគ្នាឲ្យប្រទេសឲ្យប្រជាជនស្រឡាញ់គ្នាមានវប្បធម៌ល្អទ្រង់ជាព្រះមហាក្សត្រដែលមានភាពឆ្លាតវៃក្នុងការដឹកនាំគឺយើងឃើញមានគាត់គឺជាតួអង្គដែលសម្របសម្រួលឬក៏ដោះស្រាយនៅបញ្ហាជំនួសនយោបាយរ៉ាំរ៉ៃនៅក្នុងប្រទេសកម្ពុជាដោយតាមរយៈកិច្ចព្រមព្រៀងទីក្រុងប៉ារីសគាត់ជាបុគ្គលម្នាក់ដែលអាចដោះស្រាយនៅក្នុងការបង្រួបបង្រួមជាតិនឹងបានហើយចំណុចមួយទៀតដែលយើងឃើញមាននៅបន្សល់ទុករហូតដល់សពថ្ងៃនៅពេលដែលទោះបីជាត្រង់បានចូលទីវង្គត់ហើយក្តីប៉ុន្តែស្នាដៃដែលត្រង់បានបន្សល់ទុកមួយទៀតនោះដែលឲ្យកូនខ្មែរគួរតែចងចាំមួយទៀតគឺចម្រៀងមួយបទដែលមានចំណងជើងថាលាហើយកម្ពុជារបស់ត្រង់បទចម្រៀងមួយនេះគឺធ្វើឲ្យផ្នែកគំនិតរបស់ប្រជាជនខ្មែរទាំងមូលមានភាពស្ងោចសរសើរចំពោះត្រង់យ៉ាងខ្លាំងទោះបីជាត្រង់បានចូលទីវង្គត់ទៅហើយក្តីតែត្រង់នៅតែជ្រៀតនឹងបន្សល់ស្នាដៃដ៏ល្អឯករបស់ត្រង់ដល់ប្រជាជនខ្មែរដើម្បីការពារឬក៏រួមគ្នាដើម្បីប្រទេសជាតិមួយនេះចា
សែនស្មោះស្ម័គ្ររួមរកមិនអ្នកលោកអើអស្ចារួមរកមិនអ្នកលោកអើអស្ចាររួមរកមិនអ្នកលោកអើ Sun